ព័ន្ធជាមួយនឹងរឿងលុយជំនួយដែលបងប្អូនយើងបាញ់ទៅជួយបងស្រីម្នាក់ដែលគាត់មានកូនដែលមានបញ្ហាក្បាលធំបងប្អូនចាខ្ញុំឃើញវិញ្ញាច្រើនមែនទែននៅក្នុងបណ្ដាញសង្គមថាអ្នកខ្លះហ្នឹងចូលទៅបោកអាលុយហ្នឹងទៀតបងប្អូនចូលបោកឃើញឡើង3-4ពាន់ហើយអ្នកខ្លះថាលុយបានឡើងមកកណោហើយមិនបានទៅយកលុយជំនួយហ្នឹងយកទៅជួយបងស្រីហ្នឹងបានដូចជាខ្ទង់200ជើងទៅ300អីចឹងទៅបងប្អូនចាហើយទិញសម្ភារៈអីក៏បានតិចម៉េះហើយសួរថាលុយហ្នឹងយកទៅណាកឹបយកទៅណាអញ្ចឹងណាបងប្អូនអញ្ចឹងខ្ញុំចង់ជំរាបជូនប្រាប់បងប្អូនតែចេះថ្ងៃក្រោយសម្រាប់អ្នកដែលគាត់ចង់ធ្វើវីដេអូដូចធ្វើអីចឹងណាបងប្អូនចាដូចបងប្រុសម្នាក់នេះខ្ញុំឃើញខមមិនច្រើនមែនតើដែលគេថាគាត់កឹបលុយហើយសំខាន់ពេលដែលគេបាញ់លុយជំនួយមកអញ្ចឹងគឺគេតែងតែថតអាទិន្នន័យដែលបាញ់លុយហ្នឹងណាបងប្អូនសំខាន់គាត់អត់ព្រមបកស្រាយប្រាប់គេគាត់គិតតែលាក់អាទិន្នន័យលុយហ្នឹងហេតុអីអត់ព្រមបង្ហាញដូចការបងពេឌីបងលងម៉ានីនបងអីដែលគាត់ធ្វើសប្បុរសធម៌ដែលគេខំបាញ់លុយមកជួយកងទ័ពបងប្អូនឃើញទេគាត់ស្ទើរតែធ្វើវីដេអូក៏ដូចជាថតអាទិន្នន័យលុយហ្នឹងប្រាប់ដល់បងប្អូនឬមួយក៏ម្ចាស់ជំនួយហ្នឹងឲ្យគេបានដឹងឲ្យគេទុកចិត្តប៉ុន្តែចំណែកបងប្រុសម្នាក់នេះអត់ព្រមថតអាទិន្នន័យលុយហ្នឹងឲ្យគេមើលទេដល់ពេលអញ្ចឹងអ្នកដែលគាត់បាញ់លុយមកគេតែងតែថតអាទិន្នន័យលុយហ្នឹងចូលទៅក្នុងខមមិនអញ្ចឹងអ្នកដែលគេសង្ស័យថាបាត់លុយហ្នឹងគេចាប់ផ្ដើមបូកបងប្អូនចាគេបូកឃើញទៅដល់3000ទៅ4000អញ្ចឹងអាលុយ3000 4000ហ្នឹងអាលុយមកចំណាយទៀតហ្នឹងបាត់ទៅណាអញ្ចឹងបើសិនជាគេថាកឹបឲ្យកុំខឹងគេហើយបើសិនជាបងឯងអត់បានកឹបលុយហ្នឹងទេថតវីដេអូឬមួយក៏ធ្វើវីដេអូដើម្បីឲ្យគេដឹងមកព្រោះដោយសារតែម្ចាស់ជំនួយអ្នកខ្លះគេបាញ់ទៅ100អ្នកខ្លះគេបាញ់ទៅ50គេបាញ់ទៅច្រើនណាបងស្កាត់មើលម្នាក់គេបាញ់ទៅ5រៀលចុះបើសិនជា10នាក់ចុះបើដល់500នាក់អាហ្នឹងវាលុយតាមហ្នឹងណាបងប្អូនចាមិនមែនលុយតិចទេអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បាញ់លុយបាញ់អីបងប្អូនខ្ញុំរីខមមិនឲ្យបងប្អូនបាញ់មុននឹងបាញ់លុយមើលព្រោះដោយសារតែឥឡូវសម្បូរណារឿងឆោបោករឿងអីហ្នឹងខ្ញុំមិនបាននិយាយថាគាត់ហ្នឹងឆោបោកលុយបងប្អូនទេប៉ុន្តែចាក់ស្ដែងឥឡូវឃើញមានមហាជនយើងរបៀបថាអត់សុខចិត្តនឹងអាលុយជំនួយដែលបាត់ហ្នឹងបងប្អូនចាព្រោះដោយសារតែលុយទឹកចិត្តគេលុយកម្លាំងយកឈាមគេជួយតាមគាត់ហ្នឹងដើម្បីឲ្យគាត់យកលុយជំនួយទាំងអស់ហ្នឹងយកទៅជួយបងស្រីដែលគាត់កំពុងតែមានបញ្ហាកូនបងប្អូនយល់ទេកូនណាកូនគាត់របៀបថាគាត់មានបញ្ហាដូចខ្ញុំអត់ដឹងថាស្អីប៉ាត់ប្រកបទេបងប្អូនដឹងថាកូនគាត់ឈឺហើយកូនគាត់ហៅមកក្បាលងាប់ប៉ុណ្ណាដីហ្មងបងឯមួយទៀតពាក់ព័ន្ធជាមួយនឹងការថតវីដេអូជំនួយចង់ធ្វើជំនួយជាមួយនឹងអ្នកណាឬមួយក៏ចង់ជួយអ្នកណាអ្នកណីអីយក QR របស់សម័យខ្លួនគេយកមកដាក់មកអញ្ចឹងវាមានបញ្ហាត្រង់ថាយើងយក QR របស់យើងយកទៅដាក់ឲ្យពេលដែលបាត់លុយគឺវាមានបញ្ហាដល់យើងអញ្ចឹងថ្ងៃក្រោយបើសិនជាចង់ធ្វើ QR របស់យើងចង់ជួយអ្នកណាយើងយក QR របស់គាត់នឹងយកមកចាយកមកដាក់ឲ្យមហាជនបាញ់ទៅខ្លួនឯងដល់ពេលបាត់លុយដល់ពេលបាត់អីចឹងមានបញ្ហាគេថាយើងកឹបលុយគេថាអីអាហ្នឹងកុំខឹងទេហើយបើសិនជាយើងអត់បានកឹបមែនធ្វើវីដេអូបកស្រាយប្រាប់ពីតិនន័យថាលុយហ្នឹងនេះឥឡូវវាបាញ់ប្រប៉ុណ្ណនេះណាមហាជនវាបាញ់មកមហាជនគាត់បាញ់មកប៉ុណ្ណេះអញ្ចឹងបងប្អូនយល់សិនជាសម័យខ្លួនគាត់អត់មាន QR ទេឬមួយក៏អត់មានកងធនាគារទេអាហ្នឹងបងដាក់ QR ខ្លួនឯងក៏បានដែរប៉ុន្តែបើសិនជាដាក់ QR ខ្លួនឯងដើម្បីឲ្យមហាជនបាញ់លុយមកហើយបងថតតិនន័យឲ្យគេមើលរាល់ថ្ងៃថតតិនន័យមកអ្នកលុយថ្ងៃនេះបានប៉ុណ្ណេះថតប៉ុណ្្នឹងមកមហាជនឬមួយក៏សប្បុរសធម៌ហ្នឹងគឺគេស្ងប់ចិត្តបានធ្វើដូចគំរូដូចបងលងមនិនដូចបងទីនិនបងស្អីគេបងបៃឌីអីហ្នឹងឯងសិតតែគាត់សិតតែជាម្ចាស់ជំនួយអ្នកដែលចេញមុខធ្វើសប្បុរសធម៌ធំហ្នឹងធ្វើតាមគេអញ្ចឹងទៅបើសិនជាដាក់ឲ្យបាត់លែងដល់ពេលដល់ថ្ងៃប្រកាសលទ្ធផលឬមួយក៏ត្រូវយកជំនួយហ្នឹងយកទៅជួយគេលុយបានតែប៉ុណ្ណេះហើយអាតិនន័យស្បៀងអីហ្នឹងអាហ្នឹងបានតែប៉ុណ្ណេះអាហ្នឹងវាខុសពីអ្វីដែលគេជួយបងយល់ទេអញ្ចឹងបើសិនជាឥឡូវហ្នឹងបងឯងធ្វើតែវីដេអូបកស្រាយចេញមកប្រាប់មហាជនតែប៉ុណ្្នឹងរឿងគឺវាចប់ចាអញ្ចឹងបើសិនជាអត់ធ្វើអីទាំងអស់នៅតែស្ងៀមឬមួយក៏ចេះតែផុសវីដេអូអីផ្សេងដើម្បីប្រឡប់អីចឹងទៅថាមហាជនភ្លេចបងសម័យនេះ2025មហាជនមិនងាយភ្លេចទេតែបងឯងអត់ធ្វើអាហ្នឹងហើយបងឯងចាំចំណាំមើលទៅ